បាទជ្រាបសួរពុកម៉ែបងប្អូនគ្នាដែលចូលចិត្តលេងនៃឆ្នោតវៀតណាមដែលឆ្នោតយួនហើយបងប្អូនគ្នាសម្រាប់ថ្ងៃនេះផងដែរ admin បានយកនៅតម្រុយឆ្នោតថ្ងៃថ្មីមកធ្វើការចែកជូនទៅដល់ពុកម៉ែបងប្អូនគ្នាសម្រាប់ធ្វើការផ្សងសំណាងទៀតហើយចុះពុកម៉ែបងប្អូនគ្នាយើងមុនចូលតម្រុយថ្ងៃថ្មីឥឡូវយើងមើលតម្រុយថ្ងៃចាស់សិនណាឥឡូវថ្ងៃនេះត្រូវច្រាបបងប្អូនគ្នាហ្នឹងហើយតែថ្ងៃនេះខ្ញុំអត់បានចេញម៉ោង7:00ទេខ្ញុំមកឡៃកុំព្យូទ័រខូចខ្ញុំរៀបចំទៅមកហើយបងប្អូនគ្នាបាត់ហ្វុនផងបាត់អីបងអល់ពេញហ្នឹងតោះអញ្ចឹងបងប្អូននេះតកតងនឹងតម្រុយអត់មានឲ្យពុកម៉ែបងប្អូនគ្នាខ្ញុំឲ្យអូស10និង8ស្រាប់ពីលេខត្រេងគឺខ្ញុំឲ្យ12 14 82 76និង3លេខខ្ញុំឲ្យ149និង276ណាពុកម៉ែបងប្អូនគ្នាតែបងប្អូនគ្នានៅថ្ងៃមុនចូលតម្រុយថ្ងៃថ្មីក៏សូមពុកម៉ែបងប្អូនគ្នាកុំភ្លេចជួយចុច like និងឲ្យមេដៃ admin ម្នាក់មួយម្នាក់មួយផងពុកម៉ែបងប្អូនគ្នាតោះឥឡូវធ្វើការផ្ទៀងផ្ទាត់តែម្ដងសម្រាប់តម្រុយចឹងតកតងនឹងតម្រុយហើយនឹងលទ្ធផលម៉ោង4សម្រាប់ហូពីលេខចេញ22 3លេខចេញ087សម្រាប់អាពីលេខចេញ36 3លេខចេញ381 3ពីលេខចេញ10គុត3លេខចេញ389សម្រាប់ប៉ូសេពីលេខចេញ89 3លេខចេញ103ហើយនៅបដិពីលេខចេញ19 3លេខចេញ038ណាបងប្អូនអឺបញ្ជាក់តកតងនឹងម៉ោង4គឺយើងចូល3ប៉ុងព្រោះយើងឲ្យ12 14 12 14វាមក10គុត19អញ្ចឹងយើងបើសិនជាបរោះនេះអូសគឺយើងអូសចូល10គុត19ហើយបើ8ខ្ញុំឲ្យ82 82អញ្ចឹងយើងបានយើងបាន89អូសទេបរោះហ្នឹងហើយបាន89អូសព្រោះខ្ញុំឲ្យ82ចេញ89ណាពុកម៉ែ9យើងហើយខ្ទង់ចិត្តក៏ចេញទេហើយតាក់ទងនឹងម៉ោង4 3លេខអត់ត្រូវទេពុកម៉ែអ្នកគ្នាប៉ុន្តែយើងបានខ្ទង់អូស3សដេអញ្ចឹងយើងអូសបានចំនួន3ប៉ុស្តិ៍ព្រោះខ្ញុំឲ្យ12 14វាចេញ10គុត19លេខនេះចេញរត់តែកន្លែង C បងប្អូនហើយពុកម៉ែបងប្អូនរដងមើលម៉ោង7:00ខ្ញុំបានបង្ហោះហើយតែថ្ងៃនេះអត់បានបង្ហោះទេបងប្អូនម៉ោង7:00នេះខ្ញុំមកឡាយតែរៀបចំកុំព្យូទ័រមកហើយ2គ្រឿងបងប្អូនតន់ហើយបានមួយគ្រឿងផងឥឡូវខ្ញុំរៀបចំការឡាយសិនដោយសារកុំព្យូទ័រខ្ញុំទៅយកល្ងាចវិញយប់ពេកជាងគេធ្វើអត់ទាន់ហើយតោះចឹងបងប្អូនយើងមកចូលម៉ោង6វិញម្ដងទាក់ទងនឹងតម្រុយមានឲ្យដដែលទេគឺយើងឲ្យ10 8 3 12 14 8 2 76 149 2 76ដដែលទេពុកម៉ែមុតជើងហ្នឹងហើយតោះហើយយើងមកមើលនៅលទ្ធផលបានចេញបងប្អូនថ្ងៃនេះយើងចូលបានច្រើនពុកម៉ែមុតយើងចឹងប៉ុស្តិ៍ A ពីលេខចេញ91 14 96 09បើពីលេខគេចេញ243បើ3លេខចេញ243 887 936 8ពីលេខចេញ44 3លេខចេញ4 13បើពីលេខចេញ13 3លេខចេញ4 44ហើយនឹងបដីពីលេខចេញ43 3លេខចេញ441ណាពុកម៉ែបងយើងទៅតងលេខគឺខ្ញុំឲ្យ10វាសយមែនទេបងប្អូនឲ្យ12វាចេញ13តែយើងមិនអីបងប្អូនចូល14ត្រង់ដែរអញ្ចឹងយើងបានចូល AC សម្រាប់ម៉ោងយប់អញ្ចឹងថ្ងៃនេះគឺរៀងត្រូវបានរៀងគ្រាន់បាដែរបងប្អូនយើងចូលត្រេងមកគ្រាប់អញ្ចឹងអធិស្ឋានពុកម៉ែបងប្អូនយើងផងទាក់ទងនឹងតម្រុយដល់បានត្រូវនឹងហើយហើយកុំឲ្យខាត់ពេលបងប្អូនខ្ញុំប្រហែលយឺតនាទីតិចតួចទេខ្ទង់3 4នាទីទេម៉ោង7ខ្ញុំបានបងខ្ទង់ម៉ោង7 5នាទីហ្នឹងអញ្ចឹងណាអញ្ចឹងអធិស្ឋានទៅដល់ពុកម៉ែបងប្អូនយើងផងទាក់ទងនឹងតម្រុយដល់បានត្រូវហើយចូលរួមត្រេកអរពុកម៉ែបងប្អូនយើងដល់គ្នាដែលបានត្រូវត្រូវណាចឹងខ្ញុំបញ្ជាក់ចឹងបងប្អូនតាក់ទងនឹងតម្រុយគឺវាមានខុសវាមានត្រូវលេខ admin គឺមិនដាក់ទៅត្រូវរាល់ថ្ងៃទេតោះឥឡូវយើងក៏មកខាត់ពេលពុកម៉ែបងប្អូនយើងចូលថ្ងៃទី22ខែ2 2026វិញម្ដងពុកម៉ែបងប្អូនគ្នាតោះសម្រាប់លេខគឺយើងលេងម៉ោង4និងម៉ោង6ហើយបញ្ជាក់ណាបងប្អូនគ្នាតម្រុយគឺមិនមែនជាលេខច្បាស់អី100%ទេប៉ុន្តែយើងលេងដោយការគួរណាពុកម៉ែបងប្អូនគ្នាហ្នឹងហើយបើគិតថាស្រឡាញ់ក៏លេងយើងអត់ស្រឡាញ់ក៏មិនបាច់លេងដែរហើយលេខមួយទៀតបងប្អូនខ្ញុំអត់មានការលក់នឹងបង់សេវាអីទេតែខ្ញុំសុំមកវិញពុកម៉ែបងប្អូនគ្រាន់តែជួយចុចឲ្យមេដៃមានម្នាក់មួយម្នាក់មួយជាការស្រេចហ្នឹងហើយមានសុំតែប៉ុណ្្នឹងទេបងប្អូននេះគឺតែពុកម៉ែបងប្អូនយើងធ្វើបានហើយមិនកំណាញ់ទេបងប្អូននេះគ្រាន់តែប៉ុណ្្នឹងតោះចឹងអឺសម្រាប់ពុកម៉ែបងប្អូនដែលចង់មើលតម្រុយ free ណាដូចខ្ញុំបញ្ជាក់ចឹងចុចមេដៃឡើងលើម្នាក់មួយម្នាក់មួយផងអានេះសម្រាប់ការលើកទឹកចិត្ត admin ទេចឹងលេខយើងមានច្រើនទេបងប្អូនតើដងលេខថ្ងៃថ្មីគឺយើងអូសនៅចិត្ត30អូយលេខ A B C និង D អញ្ចឹងពុកម៉ែបងប្អូនគ្នាអាចលេងហូ A B C D បានអញ្ចឹងណាបងប្អូនគ្នាហើយសិនជាលេងម៉ោង4អត់ត្រូវទេយើងបន្តដល់ម៉ោង6ទៅបងប្អូនគ្នាហើយយើងឆ្លាញ់ម៉ោងណាយើងលេងម៉ោងហ្នឹងទៅបងប្អូនគ្នាតាមបេះដូងទៅហ្នឹងហើយតោះឥឡូវយកទៅខ្ទង់បន្តទៀតបងប្អូនគ្នាខ្ទង់បន្តទៀតគឺសម្រាប់លេខត្រេងគឺយើងមានចិត្តខ្ញុំយក76 78ហើយតទៅនឹងខ្ទង់30បងប្អូនគ្នាយើងមាន30គឺយើងលេខមិនមានច្រើនទេបងប្អូនតោះ30ថ្ងៃនេះ37បងប្អូន30លេខក្រាស់ចំលេខនេះដល់កនេះហើយក្របបន្តទៀតបងប្អូនខ្ញុំពុកម៉ែបងប្អូនអាចនឹងថាមានចាប់នេះចាប់លេខដែរដែរខ្លះដែរបងប្អូនខ្ញុំចាប់92ស្រឡាញ់15ដែរបងប្អូនតែអត់ហ៊ានចាំខ្ញុំចាប់92ពុកម៉ែបងប្អូនចឹងពុកម៉ែបងប្អូនអាចកាលីបានហើយតទៅនឹងពីលេខបងប្អូនចាក់ត្រង់គុណត្រឡប់ណាពុកម៉ែបងប្អូនយើងដូចជា76ត្រឡប់67 78ត្រឡប់87 37ត្រឡប់73 92ត្រឡប់29ណាពុកម៉ែបងប្អូនយើងតោះចឹងតទៅនឹង3លេខវិញម្ដងបងប្អូន3លេខយើងមាន792ឬ798ចឹងទៅបងប្អូនហ្នឹងហើយ792បងប្អូនអូយកទៅ8ក៏បានអត់ក៏បានដែរហ្នឹងហើយហើយគ្រប់បន្តទៀតបងប្អូនយើងមាន428អញ្ចឹងបងប្អូនតទៅនឹង2លេខត្រេង2លេខអូហើយនឹង3លេខអីបងប្អូនបើសិនជាលេងម៉ោង4ត្រូវតែដល់ម៉ោង6តទៅនឹង3លេខអីពុកម៉ែបងប្អូនលេងតិចតិចបានហើយបងប្អូនហ្នឹងហើយចឹងអាស្រ័យទៅលើពុកម៉ែបងប្អូនលេងទេហើយតទៅនឹងតម្រុយគឺមានតែប៉ុណ្្នឹងទេបើសិនជាពុកម៉ែបងប្អូនពេញចិត្តនៅតម្រុយកុំភ្លេចជួយចុចឲ្យមេដៃ admin ម្នាក់មួយម្នាក់មួយផងណាបងប្អូនសម្រាប់ការលើកចិត្តចឹង admin មានតែប៉ុណ្្នឹងទេជូនពរពុកម៉ែបងប្អូនសុខភាពល្អសំណាងល្អហេងហេងត្រូវត្រូវចំចំដល់គ្នានៅតម្រុយថ្ងៃថ្មីដល់គ្នាហើយក៏សូមអរគុណសូមជម្រាបលាបាយបាយ។